សម្តេចធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានិងអញ្ជើញថ្លែងសន្ទរកថាពិសេសនៅក្នុងពិធីបើកសន្និបាតលើកទី80របស់គណៈកម្មការសេដ្ឋកិច្ចនិងសង្គមកិច្ចសម្រាប់អាស៊ី Pacific នាថ្ងៃទី22ខែមេសាឆ្នាំ2024ខាងមុខនេះតបតាមការអញ្ជើញរបស់លោកស្រីបដិទ្ធអាមីដាសាស៊ីអាអាលីសចាបាណាអគ្គលេខាធិការរងអង្គការសហប្រជាជាតិនិងជាប្រធានគណៈកម្មការសេដ្ឋកិច្ចនិងសង្គមកិច្ចសម្រាប់អាស៊ីប៉ាស៊ីហ្វិកសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានិងអញ្ជើញចូលរួមថ្លែងសន្ទរកថាពិសេសនៅក្នុងពិធីបើកសន្និបាតលើកទី8របស់ UNS Cup ដែលនឹងប្រព្រឹត្តទៅនៅទីក្រុងបាងកកនាថ្ងៃទី22ខែមេសាឆ្នាំ2024អញ្ជើញអមដំណើរសម្តេចធិបតីរួមមានលោកសុកចិន្តាសោភាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសនៅសហប្រតិបត្តិការអន្តរជាតិលោកលីធុចទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនិងជាប្រធានគណៈកម្មាធិការជាតិអេសកាប់និងលោកជីវ៉ាន់ដេតរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍ព្រមទាំងមន្ត្រីសំខាន់សំខាន់នៃរាជរដ្ឋាភិបាលកម្ពុជាក្រសួងការបរទេសបានបញ្ជាក់ថាក្រោមប្រធានបទការប្រើប្រាស់នវានុវត្តន៍ Digital សម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកសន្និបាតប្រចាំឆ្នាំនេះនឹងពិភាក្សាអំពីសក្តានុពលនៃបច្ចេកវិទ្យា Digital និងវិធីសាស្ត្រពង្រឹងកិច្ចសហប្រតិបត្តិការតំបន់នៅក្នុងការដោះស្រាយបញ្ហាប្រឈមជាសកលដែលកំពុងកើតមាននិងការពន្លឿនការសម្រេចឲ្យបាននូវគោលដៅអភិវឌ្ឍប្រកបដោយចីរភាពបរិយមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ